នេះបងប្អូនសត្វទុរេនវាចេះត្រូវគ្នានឹងផ្សេងត្រូវគ្នានឹងផ្សេងគេដុតភ្លើងវាឲ្យវាចេញផ្លេណាបងប្អូនឲ្យចេញបកាច្រឡំចេញផ្លេខ្ញុំមិនយាយលីងទេបងប្អូនអើយយាយមែនណា2ឆ្នាំអើយរយៈពេលដែលគេបាញ់ថ្នាំសានរួចប្រមូលគេមូលស្លឹកដាក់គីនទៅក៏ដុតបង្ហុយវាតិចនិចបន្តិចបន្តួចបន្ថែមបន្ទាប់ពីបាញ់ថ្នាំគឺត្រូវការផ្សេងប៉ុន្តែកុំដុតជីតដើមណាបងប្អូនរួយលើកមកតែដុតជីតដើមរួយលើកអស់ហើយចិត្តចាញ់ហើយតែងក្នេងបានយូរគ្រឿនហើយតែងក្នេងបានភេជីពីអាទិត្យបាញ់សានបានប្រហែលមួយខែក៏ប្រមូលសម្រាមប្រមូលអុយបានស្អាតក៏ថ្ងៃនេះក៏ដុតឃើញអត់គេដុតពំពួកដុតសម្រាប់តាដើមធំដែលថាយូរផ្លែបើដើមទូចទូចគេអត់ដុតទេគេទុកគ្រប់គល់វាកុំអុយវាត្រូវថ្ងៃក្តៅហើយគេពងអត់ទឹកវាបងប្អូនពងអត់ទឹកវារបៀបតែឲ្យវាស្ងួតគល់ល្អនេះពងអត់ទឹកវាឲ្យស្ងួតរួចបានពេលផ្កាចាប់ផ្ដើមនេះបន្លោកមកបានគេសម្រក់បើកទឹកទៅផ្កាចេញច្រើនល្អមិនទាន់ចេញទេចាំដល់ពេលចេញខ្ញុំថតឲ្យមើលទេមានរណ្ដាប់រណ្ដោយគេបាញ់ថ្នាំហើយប្រមូលស្លឹកប្រមូលស្លឹកដើម្បីឲ្យគល់វាស្ងួតទៅវាចេញផ្កាកន្លាំងនេះបងប្អូនតែគេដុតពេលល្ងាចណាបងប្អូនទៅដុតពេលថ្ងៃអីក្តៅស្លុកជ្រុះលើអស់គេដុតពេលល្ងាចថ្ងៃអឺម៉ោង5ម៉ោង6អីដុតបង្ហុយបានហើយតែខ្ញុំក៏ដុតពីនោះគេមានក្បូនគេបងប្អូនចេះតិចនិចទៅវាបានផ្លែអិចបានចេញផ្កាច្រើនបងប្អូននៅខ្មែរអាចសាកល្បងធ្វើបានខ្ញុំមិនដឹងនៅខ្មែរគេធ្វើអញ្ចេះឬក៏អត់ទេ